មរព្រះរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជានៅវិញបានធ្វើការកោតសាសាលដល់ក្រុមហ៊ុនចិនដែលបានយកចិត្តទុកដាក់ខ្ពស់ទៅលើការសាងសង់អាកាសយានដ្ឋានអន្តរជាតិដាជូរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនៃប្រទេសកម្ពុជាបានកោតសាសាលទៅដល់ក្រុមហ៊ុនចិនដែលកំពុងសាងសង់អាកាសយានដ្ឋានអន្តរជាតិដាជូថាបានខិតខំសហការជំរុញការសាងសង់ប្រកបដោយគុណភាពដំណើរទៅមុខដោយរលូនពុំមានអវ័យរាំងស្ទះ បាទទោះបីជាស្ថិតនៅក្នុងការរីករាយដាលនៃជំងឺកូវីដ -19 យ៉ាងណាក៏ដោយនៅក្នុងពេលអញ្ជើញទស្សនកិច្ចស្វែងយល់ពីដំណើរការសង្ចសំអាការសញ្ញនដ្ឋានអន្តរជាតិដេចទូនាព្រឹកថ្ងៃទី14ខែមីថុនាឆ្នាំ2022អាដាមមៅហាវ៉ាណាល់រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានបដាល់កិច្ចសម្ភាសន៍ដោយក្រមនិសាបានបដាមិនថាការសង្ចសំជារួមនៃអាកាសយានដ្ឋានអន្តរជាតិដេចទូសម្រាប់បាន30%ហើយ បាទទោះបីជាមានការរីករាលដាលនៃជំងឺកូវីដ -19 ក៏ការសង្សងនៅតែបន្តដំណើរការជាប្រក្រតីពុំមានការរាំងស្ទះនោះទេអេដាមបានបញ្ជាក់ថាតាមគម្រោងការសង្សងអកាសយានដ្ឋានអន្តរជាតិដាឈូនឹងត្រូវបន្តជប់រួចរាល់នៅឆ្នាំ2024ហើយដាក់ឲ្យដំណើរការជាផ្លូវការនៅដើមឆ្នាំ2025អេដាមបានតងថាអកាសយានដ្ឋាននេះបានចាប់ផ្តើមដំណើរការសង្សង ចាប់ពីថ្ងៃទី7ខែមករាឆ្នាំ2020មានទីតាំងស្ថិតនៅក្នុងខេត្តកណ្ដាលស្ថិតនៅខាងត្បូងរាជធានីភ្នំពេញគឺជាអកាសយានដ្ឋានលំដាប់អន្តរជាតិប្រភេទ 4F អាចឲ្យយន្តហោះຂະຫນາດយកចោះចោតបានជាអកាសយានដ្ឋានប្រវត្តិសាស្ត្រប្រាស្រ័យរាប់រយឆ្នាំអេដាមមហាវណាលសង្ឃឹមយ៉ាងមុតមមថានៅពេលដែរឲ្យដំណើរការអកាសយានដ្ឋានអន្តរជាតិនេះនឹងមានក្រុមហ៊ុនហោះហើរ ផ្លូវឆ្ងាយជាច្រើនចាប់អារម្មណ៍ធ្វើការហោះហើរមកកាន់កម្ពុជាដែលនឹងក្លាយទៅជាមជ្ឈមណ្ឌលមួយក្នុងការប្តេតអ្នកដំណើរទៅកាន់ប្រទេសផ្សេងៗនៅក្នុងតំបន់គួរបញ្ជាក់ថាក្រុមហ៊ុន China Construction Midland CCM បាននឹងកំពុងតែសាងសង់អាកាសយានដ្ឋានអ្នកដំណើរដែលសម្រេចបាន30%ហើយក្រៅពីនេះក្រុមហ៊ុនក៏ជាអ្នកទទួលបន្ទុកសាងសង់មជ្ឈមណ្ឌលធាមពលនិងផ្លូវរត់របស់យន្តហោះព្រមទាំងផ្នែកផ្សេងៗទៀត នេះបើតាមចារការបច្ចៈរបស់លោក Charos Van ដែលជាអគ្គនាយករងក្រុមហ៊ុន OCRC និងប្រធានក្រុមហ៊ុន Cambodia Airport Investment CAIC ហើយបើតាមការបច្ចៈរបស់លោក Charos Van ការសាងសង់អាកាសយានដ្ឋានអន្តរជាតិដាច់ជោគឺមាន3ដំណាក់កាលនៅក្នុងនោះដំណាក់កាលដំបូងក្រុមហ៊ុនបាននឹងកំពុងតែសាងសង់ផ្លូវរត់ ចំណាយ4គីឡូម៉ែត្រសម្រាប់ចចាចរណ៍យន្តហោះខ្នាតយักษ์ 4F និងមានសមត្ថភាពទៅធ្វើអ្នកដំណើរបានច្រៀង15លានអ្នកនៅក្នុងមួយឆ្នាំនៅឆ្នាំ2030ហើយដំណាក់កាលទី2នោះគឺខាងក្រុមហ៊ុននិងពង្រីក Samsung អាចទៅធ្វើអ្នកដំណើររហូតដល់30លានអ្នកនៅក្នុងមួយឆ្នាំនៅឆ្នាំ2050និងដំណាក់កាលទី3នោះបន្តពង្រីកការផ្សងសំងដើម្បីទៅធ្វើបានដល់អ្នកដំណើរជាតិអន្តរជាតិឲ្យបាន45លានអ្នកនៅក្នុងមួយឆ្នាំ នៅឆ្នាំ2050តទៅផងដែរ